រឿងទី174រឿងនាងមល្លិកាទេវីញញោមដែលលើឈ្មោះនាងហ្នឹងដែរញញោមញញោមអើយអើញញោមដែលលើឈ្មោះនាងហ្នឹងដែរនាងមល្លិកាដែលលើដែរនាងមល្លិកាទេវីអូដែលលើដែរកាលណានោះនាងហ្នឹងប្រពន្ធរបស់អ្នកណាអើនាងនឹងប្រពន្ធបានអ្នកណាបោះលោកកាក់ដែរមាលិកាទេវីនឹងជាអគ្គមហេសីរបស់ព្រះបាទបសេនតិកោសលព្រះបាទបសេនតិកោសលសោយរាជសម្បត្តិនៅនគរណានៅនគរណាហ្នឹងហើយបាច់ដឹងបាច់អីទេនៅនគរសាវត្ថីណាញោមណាចុះប្របាទពំពិសានៅនគរណានៅនគរណាអត់ដឹងហ្នឹងហើយបាច់ដឹងបាច់អីទេនៅប្របាទពំពិសានៅនគររាជគ្រឹះចុះប្របាទសិរីសធនតនៈនៅនគរណានៅនគរណាអើបាច់ដឹងបាច់អីទេនៅនគរកបិលវត្ថុបុរីមែនទេញោមហ្នឹងហើយចឹងទេទៅលោកអើយសួរអីសួរម្ល៉េះណាគេចេះនាងមល្លិកានាងមល្លិកាហ្នឹងស្អាតណាញោមស្អាតណាមល្លិកាគឺជាឈ្មោះនៃបុរសគឺជាផ្កាម្យ៉ាងស្អាតណាស់ហើយក្អូបប៉ណ្ដឹងមិនដឹងមុខម៉េចបើស្អាតណាស់ដឹងតែស្អាតបើមិនដឹងមុខម៉េចស្អាតមែនទេញាតិញោមញោមស្អាតណាស់នាងស្អាតឈ្មោះមល្លិកាក៏មល្លិកាកូនរបស់នាងមាលាកាញាតិញោមដែរលើឈ្មោះនាងមាលាកាដែរដែរលើដែរអត់ទៀតហើយហ្នឹងហើយអត់ទៀតបាច់ដឹងបាច់អីទេនាងមាលាកាហ្នឹងគាត់ជាអ្នកដាំផ្កាលក់ញោមគាត់ជាអ្នកដាំផ្កាលក់ឯនាងមល្លិកាហ្នឹងណាគាត់ជាកូនរបស់នាងមាលិកាអ្នកដាំផ្កាលក់អូដាំផ្កាលក់មួយថ្ងៃគេទៅទិញសបោបែបណាឯមាលិកាក៏តែងតែយកផ្កាយកទៅថ្វាយព្រះមហាក្សត្រជារៀងរាល់ពេលនឹងហើយរហូតដល់ថ្ងៃមួយមាលាកាគាត់យកផ្កានឹងយកទៅថ្វាយព្រះបរមសម្ពុទ្ធផ្កានឹងក៏ណែតសែតទៅធ្វើជាសន្ធិយាពីខាងលើបសិស័ករបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់កើតចិត្តសាទរក្រៃលែងនៃការបូជាផ្កាញាតិញោមអើយអើយញាតិញោមអញ្ចឹងបូជាផ្កានឹងវាព្រមមានកូនអានុភាពនឹងច្រើនណាបានយើងនាំគ្នាច្រើនតែយកផ្កាមកបូជាព្រះរតនត្រ័យតែយើងរៀងផ្ទុយបន្តិចសប្តាហ៍ថ្ងៃនេះរៀងផ្ទុយបន្តិចគេយកផ្កាយកមកបូជាព្រះសង្ឃតែញាតិញោមមុនព្រះសង្ឃសូត្រមុនឲ្យព្រះសង្ឃបាច់ផ្កាបូជាញាតិញោមវិញគេរៀងផ្ទុយយ៉ាងវិញដែរផ្ទុយហ៎ញាតិញោមផ្ទុយហ៎នឹងរៀងផ្ទុយបន្តិចហើយដល់គេដាក់ប្រគេននៅបាយស្មាចេះតែបាយទៅប្រគេនហើយ
មានការខ្លះលាយមួយផ្លែមានជាយន្តោពោទយាមោលដាក់ម៉ាំងឡងពីក្បាលយាយយាយមួយម៉ាំងចឹងណាវាអត់សូវស្រួលចឹងណាហើយបើមិនចឹងដាក់ស្កល់ក្រពកាលីស្កល់ក្រពអាហ្នឹងតាមពិតផ្កាហ្នឹងគេយកមកថ្វាយព្រះរតនត្រ័យតែយើងផ្ទុយគ្នាទៅវិញគេណាផ្ទុយទៅវិញចឹងបានប្របាទប្រសេនតិកោសលលោកសបិននិមិត្តទាំង16នោះញាតិញោមមានចាំហ៎សបិននិមិត្ត16នោះកណ្ដឹងអូមិនចូលសួរព្រះនោះមិនសបិននិមិត្តត្រង់កន្លែងមួយនោះមិនថាអឺកូនគោមេគោបើដោះកូនគោដែលលឺហ៎ត្រង់ហ្នឹងហ្នឹងអាហ្នឹងវាផ្ទុយគ្នាអញ្ចឹងឥឡូវហ្នឹងផ្ទុយយ៉ាងហ្នឹងកូនគោត្រូវមេគោហ្នឹងបើដោះកូនគោផ្លាត់តែកូនគោទៅបើដោះមេគោបែមេគោមកបើដោះកូនគោមូលហេតុអ្វីព្រះអង្គប្របាទប្រសេនតិកោសោសួរនោះមិនកាន់ហ្នឹងមិនរឿងហ្នឹងបែនេះញោមដំហ្នឹងហ្នឹងហើយព្រះអង្គថាថ្ងៃមុខទៅបន្តិចទៀតចឹងហើយតែជ្រេកាលទៅមុខទៅហ្នឹងគឺវិវត្តទៅត្រង់ហ្នឹងឥឡូវចូលដល់ដំណាក់កាលហ្នឹងហើយតាចូលដល់ដំណាក់កាលហ្នឹងហើយពេលខ្លះប្រសងភ្លេចខ្លួនទៅសំពះប្រសក់ភ្លេចខ្លួនប្រសងគេនឹកគន់ណាស់ស្វែងគុំអូស្មានពញោមអូញោមអាដាមទៅចំពះប្រសក់ទៅពេលហ្នឹងវាភ្លេចហ៎វាវិញត្រង់ហ្នឹងណាពេលខ្លះដែរញោមអីម៉ែម៉ែឥឡូវហ្នឹងខ្លាចកូនទេអត់ហ៊ានមើលកូនទេអត់ហ៊ានទេតែខ្លាំងលើមើលអត់ឲ្យលុយលើបានទេធនំលួងម៉ែហេងអ៊ូហ្នឹងឥឡូវវាផ្ទុយគ្នាមែនទេញាតិញោមណាដល់លក្ខណៈមេគោមកបើដោះកូនគោអាមេគោរស់ដោយសារកូនគោឥឡូវហ្នឹងគេធ្វើការយើងរស់ដោយសារគេនេះប៉ុន្មាន 100% ឯណាមិនត្រូវខ្លះមែនទេញោមណោះណាញោមណោះតែយើងសង្ឃឹមអីបើ70ហើយណាតែធ្វើការហោចាក់ណាគេយកមុខហ្នឹងអើបើបានរៀបការទៅក៏លោកបានរត្រែតអីទៅមិនមែនសល់ប្រាក់រត់ចាយខ្លះតែក៏មិនមែនច្រើនរួចខ្លួនមិនដែរបើថាប្រទេសគេជឿនលឿនទៅដូចអាមេរិកកាំងបារាំងអូស្ត្រាលីអីទៅបានខ្លះខ្លះក៏ចាយដែរចាស់ជារាតែយើងឥឡូវតែខ្លាំងមួយកូនអត់ទេចឹងរៀងធ្នំមេគោបើដោះកូនគោមែនទេញោមណោះណាញោមណោះដោយលោកសង្ឃចឹងហ៎ប្រសាគោរពប្រសាអនុមតូនថ្វាយអង្គមប៉ុន្តែដល់ពេលប្រសាគេរៀងធំដុំដែរឯងនេះអនុមតូនប្រសាវិញហ្នឹងមេគោបើដោះកូនគោមែនមែនមែនអត់ហ្នឹងអាហ្នឹងយើងមិនឃើញសភាពរងថ្ងៃហ្នឹងចឹងអញ្ចឹងគួរណាគួរកុំឲ្យមេគោបើដោះកូនគោអីវាផ្ទុយគ្នាអញ្ចឹងវាមិនសូវល្អមើលបើផ្កាយកមកថ្វាយព្រះថ្វាយទៅបើថាផ្កាយកមកថ្វាយបរតនត្រៃលើឲ្យបរតនត្រៃថ្វាយឲ្យវិញអាហ្នឹងក៏វាមិនសមមែនទេញោមនឹងចេតិសឲ្យឮៗអញ្ចឹងទៅអញ្ចឹងនាងបាលិកានេះទៅរស់នៅជាមួយឪពុកអ្នកដាំផ្កាលក់បេះផ្កាអញ្ចឹងមកក្រងផ្កាហើយអញ្ចឹងឪពុកឲ្យម្ដាយយកទៅលក់នៅផ្សារនេះលក់ផ្កាណាញោមនីមីលីកាហ្នឹងបានអ្នកធ្វើផ្កាអ្នកដាំផ្កាលក់ហើយទៅរាល់ថ្ងៃអញ្ចឹងឲ្យកូនស្រីតែមួយក្រោយពេលដែលបានជួបព្រះសម្មាសម្ពុទ្ធហើយក៏បានសក់មីលីកាហ្នឹងក៏ទូលមានកូនគាត់
ហ្នឹងហើយកូនណាគ្មានអីរស់មានសេចក្តីសុខជាងយកបរតនត្រៃជាទីពឹងទេព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គបានត្រាស់ដឹងហើយឪពុកនឹងបានឆ្លងកាត់ហើយជួបពុទ្ធផ្ទាល់ហើយបានថ្វាយខ្លួនជាឧបាសកក្នុងសាសនាហើយចឹងរាល់អំពើល្អផ្សេងៗកូនទាំងឡាយគួរតែកាន់យកគួរតែកុំដើរខុសគន្លងឪពុកទូលមានកូនចឹងថ្ងៃមួយម្ដាយឲ្យនឹងឪពុកទៅលក់ផ្កាហើយប្រាប់នាងមាលិកាកូនណាកូនឯងថ្ងៃហ្នឹងទៅចាំចការផ្កាផងណាក្រែងលោអត់មានអ្នកចាំអ្នកយាមទៅមានអ្នកខលខូចចូលទៅបេះបោចសត្វប្លត់អីចូលទៅវាខូចណាវាខូចផ្កាយើងអញ្ចឹងកូនទៅចាំចការផ្កាផងតម្រុំម៉ែនឹងពុកត្រឡប់មកពីផ្សារវិញណាកូនទៅចាំចការទៅវាមិនដឹងបានអីយកទុកហូបណាអត់ដឹងបានអីទុកហូបតម្រុំមកពុកម្ដាយត្រឡប់មកវិញគាត់ត្រឡប់មកវិញវារសៀលហើយវាហេវគេធ្វើតប៉ែ3ដុំខ្ញុំតប៉ែខ្ញុំស្គាល់តប៉ែទេស្គាល់តប៉ែទេចុះស្គាល់លោកតប៉ែទេហ្នឹងនិយាយតែនិយាយរហូតដល់ងាយឈប់ហ្នឹងសិតប៉ែតប៉ែក៏ធ្វើតប៉ែ3ដុំហ្នឹងក៏ដាក់តប៉ែហ្នឹង3ដុំទៅបាទតប៉ែគេវាខុសពីតប៉ែយើងមិនដឹងខ្ញុំស្មាមិនដឹងដែរមែនទេខ្ញុំដោះហ្នឹងហើយតប៉ែគេវាមិនដឹងតប៉ែអីហ្មេចតប៉ែយើងមិនដឹងវាតប៉ែអីហ្មេចដាក់តប៉ែ3ដុំទៅទុកវិសានៅឯចការផ្កានោះដើម្បីកុំឲ្យវាហើតម្រុំល្ងាចត្រឡប់មកវិញនោះក្រៃវាហើបានតប៉ែ3ដុំទៅធ្វើដំណើរទៅអត់តន់ដល់ចការផ្កាផងញោមព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃច្រើនណាស់500ព្រះអង្គច្រើនណាស់និមន្តបិណ្ឌបាតណាញោមតោះច្រើនណាស់ឥឡូវតែសบายចិត្តទៅចការផ្កាឯនោះសម្បកលេខឃើញព្រះនឹងភិក្ខុសង្ឃនិមន្តបិណ្ឌបាតឡើងក៏ហោមកងើបដល់ងើបភ្លឺហោមអូអញឯងរដងបងមានរបស់នៅដៃមិនជួបបដិគិហកៈហើយថ្ងៃនេះជួបបដិគិហកៈហើយមានរបស់នៅដៃទៀតប៉ិនបើយកអានំនេះយកទៅដាក់បាទព្រះអស់ទៅអញបានឲ្យស៊ីទៅឃើញទេថ្ងៃវោះងេងមិនហេវងាប់ហ៎ប៉ិនបើនិយាយពីរឿងហូបវិញហូបរាល់ថ្ងៃបែងនិយាយវាជួបព្រះវិញអត់ដែរជួបផងណែញោមហូបរាល់ថ្ងៃដែរហូបរាល់ថ្ងៃដែរធុញហ្នឹងថ្ងៃខ្លះមានធុញរឿងហូបទេអត់ធុញរឿងប្រចាំអត់ធុញទេអត់មានថ្ងៃណាអូចុកថ្មិញអាយអត់ស៊ីទេសម្រាប់មួយថ្ងៃហើយអត់មានទេមែនទេញោមណោះអត់មានចុកស្គៀមទេអត់ទេលោកក៏ដោយក៏ដែរថាចុកស្គៀមដែរក៏ដល់ម៉ោងដល់ម៉ោងអត់តាន់បាយអាកាំងចាប់ដើមមើលមុខគ្នាសួរចុះសួរឡើងម៉ែចាមិនអត់បាយម៉េចឯងចង់ភៅម៉េចឯងម៉េចឯងលោកមកបិណ្ឌវិញហ្នឹងម៉េចបាយអាកាំងអាហ្នឹងបឋមអីដោយសារអីមកអំពីកពើហ្នឹងវារះតែកពើរះកពះហ្នឹងវារើហើយអញ្ចឹងអត់មានថ្ងៃណាមួយដែលថាតែនេមាត់មិនឲ្យហូបទេចឹងបានព្រះអរហន្តលោកធុញញាតិញោមដឹងរឿងព្រះអរហន្តធុញហ
ញ៉ែនអូនញ៉ែនអូនអើយប្រដហនលោកធុញណាលោកធុញអាជីវិតបខជនអញ្ចឹងហ៎ហូបហូបហ្នឹងឯងដែរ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 ហ៎លោកធុញអញ្ចឹងចូលបន្ទប់ទឹកចូលហ៎ថ្ងៃដែរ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 អត់ចេះធុញឃើញទេឈឺក្បាលឈឺដែរដែរលេខឆ្នាំឲ្យបាត់បាត់ឈឺទៀតដែរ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 ឃើញទេជួបអាប្រាត់ប្រាស់ប្រាត់តដែរតដែរជួបអាយុំយុំតដែរតដែរជួបអត់សុបាយសុបាយតដែរតដែរអត់មានអីប្លែកចឹងបានព្រះអរហន្តលោកឃើញទុកឃើញភ័យធំនៅក្នុងវត្តដាក់ហ្នឹងបានលោករលាស់ខ្លួនចេញចាក់ពីវត្តដាក់ក៏មកជួបរឿងអណាដែរកើតចាស់ឈឺស្លាប់ឃើញទេញាតិញោមយល់ទេញាតិញោមយល់ទេតែបើនិយាយធន់ហ្នឹងបើព្រះអរហន្តលោកស្ដាប់យល់លោកយល់តែបើនិយាយធន់ហ្នឹងឲ្យយើងបន្តជន់មិនព្រមយល់មែនទេញោមទីដែរដែរហ្មងឲ្យទៅនៅពៀនហ្មងតែទៅនៅពៀនបាត់កូនបាត់ចៅអញអស់ហេញោមតែទៅនៅពៀនអញបានណាយកគូអញទៅអញមើលគូរាល់ថ្ងៃជ្រូកអញបានណាមើលអត់ទេអត់ទៅទេនៅពៀនហ្នឹងបន្តជន់និយាយអត់សូវចូលគ្នាទេព្រោះវិស័យរបស់ព្រះអរិយបុគ្គលឯនោះមិនចឹងហ្នឹងញោមម៉ែយ៉ាស្ងាត់ឈឹងញ៉ែញោមចឹងមែនទេបើយើងនិយាយរឿងដែរដែរយើងដឹងមានអីត្រូវធុញមកវារឿងការងារដដែលដដែលទៅហើយណាតែព្រះអរហន្តលោកធុញចូលហើយចេញចូលហើយចេញយំហើយសោកសោកហើយសប្បាយហើយជួបគ្នាហើយព្រាត់គ្នាវិញហត់ទេហត់ចឹងបានវត្តដាក់សង្សារទៅវិលចឹងញ៉ែញោមវិលចឹងវិលទៅវិលមកវិលទៅវិលមកឥឡូវដល់ថ្ងៃវិលទៅទៀតអមើលមុខមិនយូរ10 20ឆ្នាំវិលទៅអស់តាតាយ៉ាងច្រើន20ឆ្នាំទៀតឲ្យ20ចុះតាឥឡូវម៉ានឯងតាអាខ្មៅ8ម៉ាន88ហើយ20ទៀតនោះដឹងគ្រប់អត់អញ្ចឹងមិនយូរបានវិលទៀតវិលទៅត្រឡប់មកវិញវិលត្រឡប់មកវិញអញ្ចឹងបានលុបធុញហ្នឹងណាព្រះរហន្តណាលើឯងញ៉ែអូឥឡូវនិយាយរឿងយើងវិញជួបព្រះសម្មាសម្ពុទ្ធគិតថាហូបរាល់ថ្ងៃហើយចឹងថ្ងៃនេះខានមួយថ្ងៃមានតែស្អីយកនំនឹងយកទៅដាក់បាត់ព្រះសម្មាសម្ពុទ្ធអស់ទៅញ៉ែនេះដាក់ឲ្យសុបាយចិត្តប្រពន្ធជាម្ចាស់ក្រោយពេលដែលទទួលនំរបស់នាងមាលិកាឲ្យត្រង់ញញឹមណាស់ញញឹមញញឹមព្រះអានន្ទសួរផន្តេភកវីបពិតព្រះដ៏មានពភាកដ៏ចម្រើនហេតុអីបានត្រង់ញញឹមព្រះសម្មាសម្ពុទ្ធតបថាមនាលអានន្ទបុណ្យរបស់នាងមាលិកានេះអស្ចារ្យណាស់លះបង់ដោយគិតថាកពះខ្លួនឯងមិនអាចទទួលទានបានសុខចិត្តលះបង់យកមកធ្វើទានល្ងាចនេះនាងមាលិកាបានប្តីហើយអណ្ដងឃើញទេញោមហ៎តបាយ3ដុំបានប្តីហើយញោមលយអញ្ចឹងញោមណាចង់បានប្តីឆាប់យកតបាយមកហើយបើមិនបានស្បាមដឹងទេតទៅសួរព្រះរឿងហ្នឹងវាអញ្ចឹងញោមបងដឹងថាបើសិនជាតថាគតនិមន្តមកនាងមាលិកាអត់អស់ចិត្តទេអញ្ចឹងសំដែងអាការៈធ្វើដូចព្រះអង្គរកកន្លែងគង់ឆាន់អានន្ទដឹងក៏ក្រាលអាសនៈថ្វាយព្រះបរមសម្ពុទ្ធ
ព្រះអង្គគង់ឆាន់មកអង្គឯងចុះតែ3ដុំ500អង្គចែកគ្នាមិនអស់ខ្ញុំឆាន់ខ្ទេចអាត្មាបើគេឲ្យនំតែ2ដុំ3ដុំ300អង្គចែកក៏មិនគ្រប់ញ៉ែនអូហើយអណិតតែដីកាលមុនដីក្រោយផ្ទះជុំវិញផ្ទះនិយាយពីថាគ្មានចន្លោះដំណាំឯងឥឡូវអណិតតែដីអាក្រោយផ្ទះក៏មិនដាំអាចហៀងផ្ទះក៏មិនដាំអាមុខផ្ទះក៏មិនដាំអាងអីរោងចាក់ចេញរោងចាក់មកស៊ីបាយតិចតិចដេកលំណាស់រោងចាក់ទៀតអាស្អីក៏អត់ដាំហើយចឹងឲ្យដើររោប្រពន្ធតាមហ្នឹងក៏រោមិនឃើញដែរមែនទេញោមណាញោមណាចឹងមានតែរុញតាមនេះណាគេរុញតាម Facebook វិញឡើយឯនេះញោមតាមមុនអត់ទេគេដើររោចឹងស្ត្រីគឺជាមនុស្សដែលចូលចិត្តផ្កាមាលិកាអញ្ចឹងគាត់មើលផ្កាបដាគាត់ឃើញផ្កាស្រស់ហើយគាត់សប្បាយចិត្តគាត់ច្រៀងឯច្រៀងញ៉ែនយកធ្លាប់លួចច្រៀងអ្នកឯងដែរកាលនៅក្មេងៗដែរដែរហ៎ដែរដែរតាបើចេះដែរដែរបើមិនច្រៀងព្រោះក៏ច្រៀងកំហឹមដែរមែនទេញោមស្នែអើយស្នែដូចជើងមេអីចឹងណាជាកំហឹមអាកានៅមើលគោក៏ដាក់មកមហឹងដែរហ្នឹងច្រៀងដែរដូចគ្នាមិនមែនស្រីបើប្រុសបើអញ្ចឹងហួចញ៉ែនំចេះហួចហ៎ហួចហ្នឹងអាហួចហ្នឹងក៏ទំនងសុបាយចិត្តដែរហួចហ៎ហួចធ្វើបាត់ចម្រៀងមកហ្នឹងហើយអញ្ចឹងច្រៀងបដើមើលការបដើក្នុងសួនផ្កាហ្នឹងបើបាទប្រសិនអតិកោសលលោកចាញ់សង្គ្រាមទៅធ្វើសង្គ្រាមជាមួយគេនគរផ្សេងសັບចាញ់សង្គ្រាមបំផាយសេះភៀសខ្លួនចេញពីសមរភូមិខ្លាចគេតាមធ្វើគុតនោះសិលវិជីកាត់សួនការនោះកាត់សួនការនោះឮសំឡេងច្រៀងរបស់នាងមលិកាអ្នកអាចម្រៀងសំឡេងចម្រៀងច្រៀងរបស់មនុស្សស្រីហ្នឹងណាតែកចិត្តមនុស្សប្រុសបានណាញោមប្រពន្ធលោកសំដែងហើយសំឡេងដែលព្រោះលើលោកនេះគ្មានណាដល់សំឡេងស្ត្រីទេស្អីនិយាយព្រោះបងអើយតែប៉ុណ្ណឹងយើងទៅណាលេងរួចហើយតាមែនទេយាយមិនធ្លាប់ទេយាយធ្លាប់លួងតាហើយអាត្មាឈឺបើសម័យយាយក៏ថាពុកវាបើថាកូនឈ្មោះអាប្រុញឪអាប្រុញតែលើគេមិនមែនហៅចឹងទេឥឡូវបងហើយតាក់សេះនឹងអត់ទៅរួចទេតាក់ប្របាទប្រសិទ្ធនាទីកោសោទៅអត់រួចទេញោមដោយសារសំឡេងនៅក្នុងរឿងចាក់កបាលលទ្ធិព្រះអង្គដឹងហ៎ព្រះអង្គប្រែកពីមានដឹងហ៎ដែលចាក់កបាលខ្វាក់ភ្នែកមានខ្មួយម្នាក់បួសទៅសាមណេរឈ្មោះផលិតដែរដឹងហ៎មិនដឹកដៃលោកអ៊ំមកកាត់ព្រៃហ៎កាលណាអូមិនប្រែកពីរឿងហ្នឹងណែហើយដល់ពេលកាត់ពាក់កដាលព្រៃមិនឮសលេងមនុស្សស្រីច្រៀងហ៎មិនសាមណេរផលិតហ្នឹងថាលោកអ៊ំដល់ដល់សិនហើយមានកិច្ចទៅដោះតបសัตว์ដោះដោយសារឮគេច្រៀងហ្នឹងទៅបាត់ចោលអ៊ំហ្មងយល់ឮគេនិយាយឮគេច្រៀងចឹងទៅបាត់ហ្មងគេទៅព្រោះណាព្រោះម្បានទេញ៉ែនអ៊ំអើយញ៉ែនអ៊ំ
ម្បានទេព្រោះណាព្រោះណាហ្នឹងហើយតែនៅមនុស្សស្រីខ្លះក៏និយាយអក្រក់ដែរមិនមែនព្រោះទាំងអស់ទេមែនទេញោមបបាក់ប្រសិនតិកោសោឈប់សេះចុះពីលើខ្នងសេះតើសំឡេងហ្នឹងច្រៀងហ្នឹងអត់សំឡេងហ្នឹងចុះពីខ្នងសេះទៅសាប់ឃើញសួនផ្កាដើរទៅឃើញនាងមល្លិកាស្អាតស្អាតក៏សុំចែចង់ញ៉ែញ៉ងភាសាហងថ្ងៃគេហៅញ៉ែសុំញ៉ែញ៉ែក៏ញ៉ែត្រូវអត់ត្រូវហ្មងមកស្ដាយទៅមិនត្រូវហ្មងបើអត់ត្រូវវាឈួតស្ដាយហើយមែនទេញោមព្រមឡើងលើខ្នងសេះជាមួយប្របាទប្រសេនតិកោសលបំផាយចូលទៅព្រះបរមរាជវាំងរាជជាវិស័យជាអគ្គមហេសីរបស់ប្របាទប្រសេនតិកោសលទៅតប៉ែណាញោមបីដុំប្រគេនពីផឹកអាងេងបានប្តីណែនេះញោមបានកុំយកមកប្រគេនខ្មាសណាតប៉ែណាខ្មាសតែអស់តែ6 7ដុំបែនមេក្រូនឹងវិញហើយមកតែព្រោះតប៉ែបានទេបោះអញ្ចឹងក្រោយមកបាននាងមល្លិកាហ្នឹងណាពេលបានជាមហេសីបបរិជាហើយមល្លិការក្សាសិលអត់ដែលខាននេះញោមរក្សាសិលធ្វើអសតិសទានក្នុងសាសនានឹងមានតែម្ដងនឹងឯងសាសនាពុទ្ធដែលមល្លិកាធ្វើរហូតដល់មល្លិកាអស់ជន់នមេយុទៅបានន័យថាអំពើល្អរបស់ទាយុទាយិកាជាមួយនឹងបុណ្យកុសលដែលបានបំពេញហើយគឺរមែងមិនសាបសូន្យផលខ្លះឲ្យបច្ចុប្បន្នផលខ្លះឲ្យបរៈលោកផលដែលឲ្យបច្ចុប្បន្នដូចមល្លិកាធ្វើអញ្ចឹងប្រគេនពិភពអានិច្ចបានប្តីឯណេះញាតិញោមបានព្រះរាជាឯណេះនឹងប្រគេអកជាព្រះអរិយបុគ្គលផលរបស់យើងដែលធ្វើពេលខ្លះធ្វើថ្ងៃនេះថ្ងៃនេះមិនទាន់បានកំអស់សង្ឃឹមថ្ងៃណាមួយផលនឹងហុចឲ្យយើងហើយណាស់ញោមណាស់កំអស់សង្ឃឹមញញឹមជឿជាក់នៅបុណ្យដែលយើងបានធ្វើឮទេញាតិញោមបើញញឹមជឿជាក់បនដែលធ្វើឲ្យមិនបាត់ទេឲ្យផលថ្ងៃនេះមិនតាន់តែថ្ងៃក្រោយអាចឲ្យតាន់ខែនេះមិនតាន់ឆ្នាំក្រោយអាចតាន់ឆ្នាំក្រោយមិនតាន់10ឆ្នាំទៀតតាន់បើ10ឆ្នាំទៀតមិនតាន់ជាតិក្រោយក្រោយលោកវាតាន់មែនទេញាតិញោមអញ្ចឹងយើងចាំឲ្យបំពេញបននឹងបន្តដូចមល្លិការឿងនេះមល្លិការនៅវែងច្រើនទៀតណាតែច្រើនទៀតណាចាំថ្ងៃក្រោយមកទៀតមកស្មាទេរឿងនឹងថែមទៀតមកទៀតមកណាថ្ងៃក្រោយមកតែប៉ុណ្ណឹងទេបានណាមកប៉ុណ្ណឹងទេបានណាមកទៀតមកណាអញ្ចឹងជើងហ្នឹងចប់សង្ខេបប៉ុណ្ណឹងចោះណាញាតិញោមសូមអនុមោទនានឹងការសម្ដែងធម្មទេសនារឿងនិទានជាដកទី174ក៏សំការវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាំងនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងផ្កងអញ្ជលីគោរព
នមស្ការចំពោះប្រជុំនៃព្រះរតនៈទាំងឡាយ3គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះប្រគុណម្ចាស់គ្រប់ព្រះអង្គបានគង់ក្នុងទីនេះព្រមទាំងប្រគុណម្ចាស់បានស្ដាប់ឮសំឡេងពធដោយសេចក្តីគោរពនឹងដោយសេចក្តីកោតក្រែងជ្រះថ្លាដល់ពងខ្ពស់អំពីខ្ញុំព្រះករុណារោគាចេវន្តរាយាចៈឧបានណាចេឧបតវីពុទ្ធាតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតីប្រគំចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបាវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅសូមបត់បន់លោកអេតោបរង្គមេយ៉ាងធម្មទេសនាំងទេសេសាមៈទីតីអំពីការប្រពធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាថ្មភាពទាំងពីរព្រះអង្គនិងរតនានៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចែកជូនចំពោះប្រគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនពេលឱកាសនេះគឺត្រូវជារសៀលថ្ងៃច័ន្ទមួយកើតខែអាសាឍឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី8ខែកក្កដាឆ្នាំ2013ពិធីបុណ្យនេះគឺប្រពធ្វើតធ្វើហ្នឹងហើយអានោះក៏បានតប្រពធ្វើនៅនឹងភ្នំស័ក្តិសិទ្ធិចេតដីនឹងរោងជំនុំសាលាបល័យនឹងសាលាបល័យដែរបាទដែលស្ថិតនៅនឹងនៅអីលោតដីលោលេខអូដីលោឲ្យដាក់តលោមួយបាទដីលោលេខ8ហ៎ផ្លូវលេខ560ភូមិ11សង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញចាស់ទៀនប្រធានផ្ដើមបន់គឺលោកយាយបាសិកាលាវលោកតាបាសក់តាបោះលាក់ព្រមទាំងកូនចៅទាំងអស់ក៏បានប្រពន្ធធ្វើពិធីបន់រាប់បាតប្រគេនចង្ហាន់និងលៀងនឹងលៀងអីហ្នឹងឯងតស្មាតប្រគេនចង្ហាន់ឲ្យលៀងចោលអស់ប្រគេនចង្ហាន់លៀង
នឹងសំភារៈផ្សេងផ្សេងពាក្យខ្មែរយើងតែសេអត់អស់ច្រឡំហ្នឹងខ្ញុំនឹងប្រគេនចង្ហាន់លៀងបានបានឆាន់លៀងនឹងសំភារៈផ្សេងផ្សេងតើដើម្បីបានជាកុសលទៅដល់ចំពោះបពការីជនក្នុងវេលាម៉ោង3នេះសម្ដែងធម៌ទេសនាជូនញាតិញោមស្ដាប់នៅកន្លែងហ្នឹងគេហៅអីហៅភ្នំសាសិទ្ធហ្នឹងអញ្ចឹងចេតិយនៅហ្នឹងដែររោងជំនុំរោងអីជំនុំអីដែលព្រះអង្គចាក់ក្បាលតាឡោកឡើងមកគង់អញ្ចឹងអូចំណុំនោះហ្នឹងណាហ្នឹងហើយឯងសាលាបល័យព្រះអង្គ315អង្គនិមន្តមករៀនហ្នឹងណាអូរាល់ថ្ងៃរៀនហ្នឹងណាខ្ញុំកណាអញ្ចឹងអូអញ្ចឹងអញ្ចឹងណាបើនឹងថ្ងៃនេះគឺបានឱកាសដើម្បីសម្ដែងធម៌ជាមួយលោកម្ចាស់ព្រះអង្គហៀមហឹមសុវណ្ណរាណាណាហឹមណាហឹមសុវណ្ណរាគង់នៅវត្តកោះពោធិវង្សជាព្រះអនុថែព្រះមហាថែបានជួបលោកម្ចាស់ម្ដងបានសំដែងធម៌ជាមួយហើយក៏បានជួបញាតិញោមពុទ្ធបរិស័ទទាំងអស់នៅនឹងទូលកោកតាដែលញាតិញោមស្គាល់នឹងឃើញញោមបាសិកាទី1ញោមបាសិកាសូរិយាហើយលោកយាយបជ្រុយសាតែកត់ហ្នឹងបានស្គាល់ណាហើយញាតិញោមទាំងអស់ខ្លះក៏បានឃើញមុខបានស្គាល់ចាំឈ្មោះឥឡូវនេះដើម្បីបានឱកាសសំដែងធម៌ជូនញាតិញោមស្ដាប់មករៀងយឺតម៉ោងបន្តិចដោយសារថ្ងៃត្រង់ឆានត្រង់ហ្នឹងសំដែងធម៌នៅវត្តប្រាសាទនាងខ្មៅមានគេមកធ្វើចង្ហាន់អញ្ចឹងទៅនោះគេរៀនសាលាបល័យមែនតែនបើមើលឃើញច្បាស់ច្បាស់នោះហ្នឹងហើយបើនេះត្រង់អានេះអត់ដឹងដែរនឹងលោករៀនមិនទៅណោះហើយក៏លើកឡើងនៅពធខ្លះខ្លះនៅទីនោះដើម្បីសំដែងជូនញាតិញោមស្ដាប់ហើយក៏ឥឡូវនេះដើម្បីបានឱកាសបច្ឆាវិស័យជនីជាមួយប្រគំចាស់គង់នៅវត្តកោះពោធិវង្សតកតិនរឿងពិធីបុណ្យដែលបានប្រកធ្វើដែលយើងធ្លាប់ប្រើពាក្យប្រើពាក្យថាបុណ្យមួយម៉ាត់នេះសាធវោអស់លោកអ្នកសាធសពបរោះទាំងអស់គឺយើងធ្លាប់បានលឺហើយធ្លាប់បានដឹងសំបីតអ្នកមិនដែលចូលវត្តហ្នឹងក៏គាត់ចេះដែរបន់ធ្វើបន់ធ្វើទៀនធ្វើបន់ធ្វើទៀនប៉ុន្តែបន់នេះគឺជាឈ្មោះមួយដែលពរោះបើពរោះស្ដាប់កាលណាយើងយកពាក្យបន់ហ្នឹងទៅជាប់ជាមួយនឹងពិធីអីមួយគឺពរោះស្ដាប់ដោយបន់រាប់បែបពរោះស្ដាប់ព្រោះថាបុណ្យនេះគឺជាឈ្មោះនៃសេចក្តីសុខតើសេចក្តីសុខឬក៏ជាឈ្មោះដែលពរោះលោកអ្នកសពបរោះលោកយងសេចក្តីទៅដល់កាយជំរះនៅចិត្តដែលស្អាតហើយក៏យើងបានធ្លាប់ឮតគ្នាថាចិត្តបុណ្យតើចិត្តបុណ្យអ្នកដែលត្រង់តែចិត្តបុណ្យគឺចិត្តស្អាតចិត្តដោយកាយស្អាត
គឺដោយវាចាស្អាតដោយចិត្តស្អាតអញ្ចឹងទៅគេមិនថាកាយស្អាតវាចាស្អាតវាច្រើនពេកគេសរុបថាចិត្តស្អាតគឺសភាវៈនេះញ៉ាំងសណ្ដានចិត្តឲ្យស្អាតបន្តនេះទៀតក៏ជាសភាវៈមួយដោះខាត់លៀងជំរះនៅមន្ទិលសៅម៉ងចិត្តយើងមិនដឹងថាលៀងយ៉ាងម៉េចឲ្យជ្រះទេប៉ុន្តែបើយើងសង្កេតមើលដោយមាំងសច្ចៈខុបបានន័យថាចក្ខុយើងផ្ទាល់ហ្នឹងចិត្តមិនអាចទាញយកមកលៀងបានទេត្រឹមអាវប្រឡាក់សំពត់ប្រឡាក់ខោប្រឡាក់ពូកក្រែអីអាចឃើញប្រឡាក់អីយើងអាចដោះអាចខាត់អាចបោកអាចគក់អីឲ្យវាស្អាតរូបរាងកាយមានក្អែលមានអីយើងអាចដោះក្អែលបានឲ្យវាស្អាតប្រឡាក់ធូលីដីអីយ៉ាងណាយ៉ាងណាធ្វើឲ្យស្អាតបានប៉ុន្តែចិត្តនេះដែលយើងត្រូវថាតើលៀងចិត្តយ៉ាងម៉េចឲ្យវាស្អាតយើងមិនដឹងថាត្រូវលៀងយ៉ាងម៉េចឲ្យវាស្អាតតែតើលពេលនៅក្នុងពុទ្ធសាសនាព្រះអង្គមានវិធីសាស្ត្រលៀងឲ្យស្អាតព្រោះកុសលក្តីអកុសលក្តីវាធំធំនៅត្រង់ចិត្តសំញាតញោមជ្រាបត្រង់ចំណុចហ្នឹងថាកុសលក្តីអកុសលក្តីគឺវាសំខាន់សំខាន់លើចិត្តដោយរត់ភ្លើងអញ្ចឹងកង់វាល្អរៀងវាល្អកន្ទុយវាប្រមាណក្រុងក៏ដោយតែវាសំខាន់សំខាន់ត្រង់ថាបើចង្កូតមុខនឹងវានាំក្បាលវាទៅណាហើយក៏ទុយត្រូវទៅតាមទាំងអស់ឡានក្រុងអញ្ចឹងដែរតើអ្នកកាច់ចង្កូតទៅណាហើយអ្នកជិះក្នុងឡានហ្នឹងគឺទៅតាមទាំងអស់ដូចយើងធ្លាប់និយាយថាជីវិតផ្ញើលើតកង់ឡានហ្នឹងអញ្ចឹងឯងកាលណាវាកាច់ចង្កូតទៅណាយើងទៅនឹងតាមនោះយ៉ាងណាមិញចិត្តនេះដូចគ្នាបើចិត្តសៅមកកាយក៏សៅមកចិត្តសៅមកវាចាក៏សៅមកចិត្តអកុសលវាចាកាយក៏អកុសលចិត្តអាក្រក់វាចាកាយក៏អាក្រក់តែវាមានខ្លះដែរញោមចិត្តអាក្រក់ប៉ុន្តែសំដែងទឹកមុខថាល្អពេលខ្លះទៅចិត្តអាក្រក់ជួបយើងចឹងទៅល្អសប្បាយញញឹមញញែមសរសើរយើងអីចឹងទៅតែក្រោយពីយើងចឹងទៅមិនសូវល្អមានចិត្តគំនិតក្បត់យើងលាក់លៀមពីយើងអាហ្នឹងមិនចេះខ្វះទេមែនទេញាតិញោមមិត្តភ័ក្រមរៈខ្លៅអីមិត្តគ្នាទៅវិញទៅមកពេលខ្លះក៏គេប្រើពាក្យថាមិត្តស៊ីមិត្តពីលស៊ីពីលអីចឹងដែរប៉ុន្តែបើចិត្តដែលស្អាតនៅក្នុងទ្រឹស្ដីពុទ្ធសាសនាគឺញ៉ាំងនៅសណ្ដានចិត្តស្អាតហើយកុសលទាំងឡាយទាំងឡាយរមែងទុំជាប់នៅណាគឺទុំជាប់នៅចិត្តអញ្ចឹងហើយបានពាក្យមួយលោកលើកឡើងថាលោកធម៌ទាំងឡាយមានចិត្តជាប្រធានប្រសើរពុំមានអ្វីធំលើចិត្តដឹងសុខដឹងទុក្ខមុខគួរអណិតសម្រាប់ដល់ចិត្តជាអ្នកកំណត់ចឹងចិត្តនឹងសុខក៏ដោយទុក្ខក៏ដោយលោកចិត្តនឹងឯងអ្នកកំណត់តែចិត្តថាដេកឯងយើងអត់មានប្រឆាំងមួយចិត្តបានទេមែនទេញាតិញោមញោមអើយមើលមកលោកឯងមិនបាច់មើលទៅនោះឯងមើលមនុស្សសត្វមកតិចទៀតចាំមើលទៅនោះតែចិត្តថាឲ្យដេកឯងឥឡូវយើងចំណាំមើលតែចិត្តដេកថ្មឹងទៅមកអត់មានធ្វើអីសោះយ៉ាងច្រើនក៏ដកទាំងហើមចោលប៉ុណ្ណឹង
តែបើចិត្តតែទេកុំដេកត្រូវតែដើរដើរចិត្តតែត្រូវតែប្រឹងរករកប្រឹងលក់លក់និងស្រែកទៅលើចិត្តបញ្ជាអញ្ចឹងក្នុងលោកធម៌នេះវានៅលើចិត្តជាប្រធានលោកធម៌ទាំងឡាយវាមាន8មានលៀបអត់លៀបមានយោអត់យោមានសុខមានទុក្ខមានសសានិន្ទាទាំងអស់នេះ8នេះលោកចិត្តនឹងឯងគាត់អ្នកសម្ដែងអញ្ចឹងហើយបានក្នុងសាសនានេះសំខាន់រឿងទូលមានចិត្តត្រឹមស្ដីមួយព្រះអង្គសម្ដែងប្រົບទៅលើសត្វដំរីឈ្មោះបាវេរកៈដំរីព្រះអង្គសម្ដែងថាអបមាតរតាហោថៈសច្ចតៈមនុស្សរកថៈតុគីអធរថតានាំងបង្កេសណ្ណវកុញ្ញរោអ្នកទាំងឡាយចូលត្រេកអរនឹងសេចក្តីមិនប្រមាទចូលរក្សាចិត្តដោយខ្លួនឯងសច្ចតៈមនុស្សរកថៈចូលរក្សាចិត្តដោយខ្លួនឯងចូលរើខ្លួនចេញចាក់ពួកគឺកិលេសដោយដំរីរើខ្លួនចេញចាក់ពួកក៏ដូចឆ្នោះដែរអញ្ចឹងត្រង់ចំណុចដែលថាចូលរក្សាចិត្តខ្លួនដោយខ្លួនឯងអត់អ្នកណារក្សាឲ្យទេបន់អីធ្វើអីនឹងគ្មានណាគេធ្វើឲ្យយើងទេណាស់ញាតិញោមណាដូចបាយអញ្ចឹងគេក្រាន់តែមកដួសឲ្យមករៀបចំឲ្យបានបើថាគេហូបឲ្យជួយឆ្អែតឲ្យនោះវាមិនដឹងឆ្អែតយ៉ាងម៉េចអញ្ចឹងអារឿងបន់នឹងអញ្ចឹងដែរគេអាចធ្វើឲ្យបានប៉ុន្តែគេមិនអាចសន្សំកុសលគឺសេចក្តីល្អឲ្យបានទេដោយថ្មដោយញោមអញ្ចឹងញោមធ្វើបានតែធ្វើបានញោមទៅធ្វើបានតិចតាហឺថ្មធ្វើបន់នឹងទៅអើបានដល់សាច់ដល់ញាតថ្មទេសនានឹងអើដល់សាច់ដល់ញាតមិនដឹងត្រូវលីដោយម្ដេចត្រូវដល់សាច់ដល់ញាតរបស់យើងវាមានតែយើងប្រឹងខ្លួនយើងយើងធ្វើខ្លួនយើងហើយចិត្តនេះគឺយើងត្រូវអប់រំត្រូវទូលមានដល់ខ្លួនឯងអ្នកដតីឯណាដែលល្អជាងខ្លួនឯងអត់មានទេអ្នកដតីឯណាដែលវិសេសជាងខ្លួនឯងអត់មានទេទ្រព្យសម្បត្តិមាសប្រាក់ពីទូសរកានលុយឡានផ្ទះសម្បែងថាឲ្យល្អជាងខ្លួនអត់មានទេយើងជាណាមើលចោលមកប្លន់យើងមានទ្រព្យសម្បត្តិណាបើគេថានេះខ្ញុំមានជំរឹះពីរឲ្យមួយសម្លាប់ណែចោលយកទ្រព្យសម្បត្តិមួយទៀតខ្ញុំមិនសម្លាប់ទេតែខ្ញុំយកទ្រព្យសម្បត្តិតែសុំកុំឲ្យស្រែកតែប៉ុណ្ណោះញោមជំរឿសយកមួយដែរមើលសួរញោមតិចមើលយកមួយណែគេថាណែបើសិនជាស្រែកខ្ញុំសម្លាប់ចោលសម្លាប់ឲ្យខ្ញុំយកមាសប្រាក់ហ្នឹងមួយទៀតកុំតែស្រែកទៅនៅឲ្យតែស្ងៀមទៅខ្ញុំយកទៅហើយឲ្យណែឯងទៅទៀតឲ្យស្រួលញោមឯងសុខចិត្តយកមួយណែលើណែនោះមានណាគេសុកចិត្តស្រែកដោយងាប់ខ្លួនឯងទុកមាសប្រាក់ធ្វើអីមែនទេខ្ញុំព្រោះហេតុអីបានយើងប្រថុយដូច្នោះដោយសារតែយើងគិតថាបើជីវិតរស់មិនក្រទេត្រូវទៅរកបានទៀតតែតែងាប់ហើយទៅរកអីបានទៀតមែនមែនខ្ញុំយ៉ាងណាវិញឯងដែលក្នុងសេចក្តីហ្នឹងដែលបងសំដែងថាគួរនឹងរក្សាខ្លួនឲ្យល្អហើយខ្លួនគឺជាទីស្រឡាញ់ខ្លួននឹងឯងមិនមានអ្វីដែលជាទីស្រឡាញ់ជាងខ្លួនបើខ្លួនជាទីស្រឡាញ់ក៏បីរក្សាខ្លួននោះឲ្យល្អលើកឡើងចំណុចប៉ុណ្ណេះមិនដែលជួបព្រះអនុថែផងមិនគួរទាំងទេអីតែឯងទេញាតិញោមទុកប្រកេនអនុថែសំដែងតេតិននឹងរឿងបន់នឹងគឺជាឈ្មោះព្រោះបន់គឺជាឈ្មោះល្អបន់គឺជាឈ្មោះមួយដែលសម្អាតចិត្តតែដែលយើងប្រើភ្ជាប់ជាមួយបន់អីពាក្យនឹងល្អបន់បច្ច័យ4
នៅត្រឹមបច្ច័យ4អត់ទាន់ល្អទេតែបើយើងដាក់បនពីក្រៅពីមុខបនបច្ច័យ4ព្រោះហ្នឹងព្រោះស្ដាប់បាទត្រឹមចម្រើនបជនអត់ព្រោះទេបើគេដាក់ថាបនចម្រើនបជនព្រោះទេព្រោះត្រឹមកតញ្ញូមួយអត់ទាន់ព្រោះបើគេដាក់ថាបនកតញ្ញូព្រោះចុះយើងដាក់បនសង្សារមិនដែរព្រោះមិនព្រោះអត់ព្រោះទេបាទអញ្ចឹងបើដាក់ថាបនសង្សារអាហ្នឹងដូចជាមិនព្រោះស្ដាប់ហើយយកពាក្យបន់មួយនៅនឹងចំណុចនៃការកើតបន់បើទៅដោយហេតុ3ទី1គឺបសាតូគឺសេចក្តីជ្រះថ្លាទី2គឺសង្វេគោតក់ស្លុតទី3គឺទេសុចរិតតាស្អាតកាយវិចារចិត្តបើហើយក៏បានស្ដាប់តាណាដោយតាណារស់ស៊ីដូចគ្នាបាទស្ដាប់បានដែរញាតិញោមឯងបានដែរហ្នឹងហើយបន់នេះវាមានអំណាចវាមានដៃជះបើបន់វាមិនមែនជាបារមីទេបារមីផ្សេងពីបន់បន់ផ្សេងពីបារមីបារមីគឺការសន្សំនៅសេចក្តីល្អមានទានជាដើមនឹងឈ្មោះបារមីហើយឯពាក្យថាបន់វិញគឺការស្អាតដោយត្រង់ប្រសាទតោការជ្រះថ្លាគឺជ្រះហើយថ្លាទៀតមិនមែនជ្រះលេងលេងទេណាញោមជ្រះហើយថ្លាទៀតអានុភាពនៃបន់នឹងឯងគឺញ៉ាំងឲ្យសន្តានចិត្តនៃអ្នកដែលបានធ្វើនោះក៏រមែងនឹងបានសុខរមែងនឹងបានចម្រើនដៃជះនៃបន់នោះក៏ញ៉ាំងសត្វលោករហូតដល់ទៅរួចចាក់ទុកមានសេចក្តីមួយព្រះអង្គសម្ដែងនៅក្នុងដំណើររឿងរបស់នាងផាត់ទាកាបឡានីដែលជាសាវិកាដ៏ឆ្នើមក្នុងព្រះសាសនាដែរប៉ុន្តែកាលដែលនាងបានត្រាស់ដឹងនៅធម៌ជាអរហត្តមគ្គហើយនាងផាត់ទាកាបឡានីថេរីនឹងបានរៀបរាប់ដំណើរទំនងនៃផលដែលគាត់បានធ្វើដែលកើតចេញអំពីដៃជះបន់ជាពិសេសក្នុងជាតិចុងក្រោយដែលនាងបានជាព្រះអរហន្តីហើយបានសម្រេចនៅធម៌ជាន់ខ្ពស់លើកឡើងនៅក្នុងជាតិរបស់នាងតាំងពីអតីតជាតិកាលដែលសាសនាពុទ្ធព្រះអង្គព្រះនាមបតមុត្តរៈបានកើតជាភរិយារបស់វិទេហសទ្ធីដែលជាអ្នកមានទ្រព្យសម្បត្តិហើយក៏មិនដឹងថាគេនឹងនាំគ្នាទៅណាកាលនោះពុទ្ធត្រាស់ដឹងហើយសម្ដែងធម៌រាល់ពេលរសៀលហើយតែពេលរសៀលព្រះអង្គសម្ដែងធម៌មិនដឹងថាគេទៅធ្វើអីគេកាន់ផ្កាគេកាន់អីទៅធ្វើអីមានលំនាំអីថ្ងៃមួយក៏ថ្លយមាត់សួរគេបងទៅណាអ៊ំទៅណាថាខ្ញុំទៅស្ដាប់ធម៌នៅវត្តចិត្តធម៌នឹងមិនក៏ដូចឃើញទៅរាល់ថ្ងៃដូចមិនឃើញខានសោះធម៌នឹងវាគួរតែកទីងចិត្តធម៌នឹងវាស្អាតធម៌នឹងវាល្អវាគួរនឹងជាទីមោទនៈខ្លួនឯងឬបាននាំគ្នាទៅរាល់ថ្ងៃថ្ងៃណាក៏ឃើញទៅខ្ញុំដូចមិនហ៊ានប្រាប់បងប្អូនទេមិនដឹងថាគួរនឹងលើកថាយ៉ាងម៉េចថាធម៌នឹងវាយ៉ាងម៉េចដែលកើតចេញមកនឹងវាយ៉ាងម៉េចល្អយ៉ាងម៉េច
តល់តែបងអូនឯងនឹងទៅខ្លួនឯងអារឿងដែលខ្ញុំប្រាប់10 20ដងដូចមិនតំណងតែបងអូននឹងគួរជឿគួរល្អមិនល្អព្រោះមិនព្រោះវាប្រសើរមិនប្រសើរដូចមិនច្បាស់តល់តែបងអូននឹងទៅខ្លួនឯងថ្ងៃមួយគាត់ចាប់ផ្ដើមទៅខ្លួនគាត់តាលពេទៅខ្លួនគាត់បានស្ដាប់ព្រះសម្ដែងព្រះអង្គសម្ដែងព្រោះបាត់ដើមព្រោះបាត់កណ្ដាលព្រោះបាត់ចុងគិតទៅបាននិយាយគេមកសពថ្ងៃទៅសាររឿងចឹងមែនស្ដាប់ទៅវាយល់ស្ដាប់ទៅវាដឹងព្រះអង្គសម្ដែងព្រោះបាត់ដើមព្រោះបាត់កណ្ដាលព្រោះបាត់ចុងឆៃឡើងបាច់ណាបបុលឯងមកទៀតចិត្តចិត្តបននឹងវាជំរុញណាញោមញាតិញោមអើយអត់អីណែបាទចិត្តបននឹងវាជំរុញទៅនៅមិនសក់រហូតដល់ថ្ងៃមួយឃើញព្រះអង្គបានតែងតាំងវិខុនៃជាមហាសាវិកាក្នុងសាសនាក៏ផ្ដួលចិត្តទៅជាមួយនឹងប្រសាសនានឹងថានឹងធ្វើបនដូរយកបននេះយកទៅដូរសម្បត្តិជាអេតតកៈក្នុងសាសនាប្រាថ្នាចំពោះមុខព្រះដ៏មានពុទ្ធិបោះពិតព្រះអង្គអំណាចបុណ្យនេះសូមអនាគតជាតិជួបពុទ្ធអង្គណាមួយអង្គសូមទទួលការកោតការសរសើរការតែងតាំងជាមហាសាវិកាមួយដ៏ឆ្នើមក្នុងសាសនាអញ្ចឹងព្រះដ៏មានពុទ្ធិបតមុត្តរៈព្រះអង្គក៏ប្រមាលមើលនៅកាលជាអនាគតនឹងមួយសែនកាប់ឃើញថាសេចក្តីប្រាថ្នារបស់នាងនឹងនៅមួយសែនកាប់ទៀតណាជាតិចុងក្រោយនឹងនាងបានកើតជាកូនសទ្ធិមរុកឈ្មោះថាផតិកាបលានីហើយនាងក្រោយមកនឹងបានស្វាមីឈ្មោះបាបលីហើយក៏នឹងចូលបួសជាមួយនឹងស្វាមីនិងភរិយានឹងទៅក្រោយមកបានសម្រេចធម៌ឮអញ្ចឹងអសួរតកាដែលអនោះនាងបោះចោលទេបន់នឹងនាងឈប់ធ្វើទេអត់ទេតើមិនឈប់អំណាចដៃជះនៃបន់នឹងជំរុញចិត្តនាងរហូតដល់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបតមុត្តរៈបរិណិពានកសាងបច្ចេតីតម្កល់ព្រះសរីរកធាតុប្រពុតបតមុត្តរៈដោយចិត្តជ្រះថ្លាដែលមិនដឹងថាបានថ្ងៃណាផងឬដល់មួយសែនកាប់វាស្មានថាបានស្អែកឯណាអត់ទេញោមមួយសែនកាប់នឹងរាប់មិនឈ្នះកេណនីមិនបានទៅជាយ៉ាងនោះមិនបានគ្រាន់តែជាការប្រៀបធៀបជាការឧបមារហូតដល់អស់អាយុពីនឹងទៅបានទៅកាន់ទេវលោកចេញមកអំពីទេវលោកមកវិញក្នុងសាសនាពុទ្ធម្អងព្រះអង្គត្រាស់ដឹងពនាមវិបស្សីនាងផតិកាបលានីនឹងត្រឡប់មកម្ដងទៀតមកចំតកូលអ្នកក្រញោមអើយចំតកូលអ្នកក្របានប្តីមកក្រអើយក្រឈ្មោះឯកសាដកព្រាមក្រសម្ពុតមានតែមួយគត់ឯកហ្នឹងមួយសាដកហ្នឹងគឺសម្ពុតស្លៀកតណប់ហ្នឹងតែមួយហ្នឹងនាងឯនោះក៏តែក្របានពីរអ្នកប្តីប្រពន្ធក្រនោះក្របើប្តីដើរថ្ងៃទៅប្រពន្ធនៅផ្ទះអត់មានអីស្លៀកពាក់បើសិនជាប្រពន្ធចេញទៅក្រៅប្តីនៅផ្ទះក៏អត់អីស្លៀកពាក់យើងឥឡូវដូចក្រដល់ថ្នាក់ហ្នឹងពេកទេញោមឯងមានយាយខ្លះកណ្ដាឬអាវខោសពុតចាស់ចោលដុតកោសឹងបើមណាមណៃស្មាធ្លាប់ឃើញ
ដូចក្រដល់ថ្នាក់នឹងពេកគាត់ក្រតែតលពេលវត្តដែលពុទ្ធព្រះអង្គវិបស្សីសំដែងធម៌ក្នុង7ឆ្នាំសំដែងម្ដងអវត្ត7ឆ្នាំម្ដងតែក្នុង7ឆ្នាំក្នុងសេចក្តីមួយមួយនោះគឺមានអត្តន័យ7ឆ្នាំដែរចូលត្រមបាននេះគេដើរប្រកោប្រកាសពេញស្រុកពេញភូមិហើយដល់វេនប្រពុតដល់ថ្ងៃដល់ខែព្រះអង្គត្រូវប្រទានអវត្តហើយគម្រប់7ឆ្នាំនឹងឯងឥឡូវនេះយើងធ្វើម៉េចបើយើងចង់ដែរប៉ុន្តែបើទៅទាំងពីរវាដូចកើតទៅទាំងពីរពិតជាមួយអត់មានឯស្លៀកពាក់អញ្ចឹងមានតែដោះស្រាយឲ្យស្រីស្រីគេទៅពេលថ្ងៃទៅຕົកឲ្យប្តីហ្នឹងនៅផ្ទះពេលយប់ប្រវេនគ្នាស្ដាប់ធម៌ញាតិខ្ញុំរហូតទៅដល់វេនស្វាមីទៅស្ដាប់ធម៌ម្ដងស្ដាប់ទៅជ្រះថ្លាមិនដឹងបានអីបូជាស្ដាប់ទៅជ្រះថ្លាមិនដឹងបានអីបូជារហូតទៅដល់កាលនោះព្រះរាជាពនាមបន្ទុមេតីព្រះអង្គបានមកស្ដាប់ធម៌នៅកន្លែងនឹងដែរពេលដែលជ្រះថ្លានៅក្នុងសេចក្តីនោះបោះឯកសារកៈព្រាមនឹងក៏ស្រែកឡើងយកសារកៈនឹងបូជាព្រះអង្គថាខ្ញុំឈ្នះហើយខ្ញុំឈ្នះហើយវាឈ្នះពេលនឹងមិនមែនឈ្នះអ្នកដតីទេគឺវាឈ្នះខ្លួនឯងលឺទេញាតិញោមលឺអត់វាឈ្នះនឹងឈ្នះខ្លួនឯងទេចឹងបានសំខាន់ហើយរឿងបន់នឹងវាកើតដោយខ្លួនឯងទេវាអត់មាននរណាមកមញ្ញាំងឲ្យកើតសំបីក្នុងមហាកុសលនឹងក៏វាមានចឹងដែរអសង្ខារិកៈនឹងគឺអត់មាននរណាមកអោសនរណាមកទីនរណាមកបបួលទេគឺកើតដោយចិត្តឯងជ្រះថ្លាដោយចិត្តឯងការស្ដាប់ធម៌ចឹងដែរអត់មានចាំបាច់តគេមកអោសមកទីគេមកបបួលកំខានបន់ខ្ញុំកុំឲ្យបាត់មុខយើងមកនោះគិតថាមកទៅឲ្យតគេឃើញមុខទៅកុំឲ្យបន់ឯងវិញគេមិនទៅអាហ្នឹងអត់ទេគឺមកដោយខ្លួនឯងជ្រះផ្លាដោយខ្លួនឯងតែបានបរិជាលឺអញ្ចឹងក៏សួរសាក់យើងធ្វើចំបាំងក៏មិនស្រែកដូចអ្នកឯងទេឈ្នះឲ្យចុះអ្នកឯងស្ដាប់ធោះអង្គុយទៅឈ្នះហើយឈ្នះហើយតែបបិទ្ធព្រះអង្គខ្ញុំឈ្នះចិត្តខ្ញុំតាខ្ញុំព្រះអង្គឈ្នះអាចិត្តកំណាញ់នឹងឯងតាខ្ញុំព្រះអង្គរីករាយរឿងបន់ដែលខ្ញុំធ្វើខ្ញុំព្រះអង្គអត់មានឈ្នះរឿងសត្រូវណាទេគឺឈ្នះចិត្តឯងទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គវិបស្សីព្រះអង្គសំដែងរឿងឈ្នះសត្រូវរាប់ម៉ឺនរាប់លានអ្នកវាមិនប្រសើរដោយការឈ្នះខ្លួនឯងទេអត្តាហិចិត្តាំងសាយោការឈ្នះខ្លួនឯងគឺជាការប្រសើរព្រះអង្គសំដែងអញ្ចឹងឯងញាតិញោមចឹងអនុភាពនៃបុណ្យរបស់នាងផាត់ទាការបលាននេះទាំងស្វាមីភរិយាទៅកាន់ទេវលោករហូតដល់ជាតិចុងក្រោយនេះមកវិញទាំងពីរនាក់អំឡែកនៃបុណ្យនឹងទៀតដែលហៅថាការជ្រះថ្លាប្រសាទតូនឹងបានពីរនាក់ប្តីប្រពន្ធអត់បានស្រឡាញ់គ្នាអីដែលថាចង់បានជាប្តីជាប្រពន្ធតាមមាតាបិតាក៏ព្រមរៀបអភិស័យជាមួយគ្នាទៅកូនសទ្ធីដូចគ្នាតែអត់ដែលបានប៉ះពាល់ខ្លួនប្រានគ្នាទៅវិញទៅមកថ្ងៃមួយក៏ស្វាមីបពលិកនឹងទៅភ្ជួរស្រែឃើញសត្វចិនលែនសត្វអីនឹងត្រូវសត្វស្លាប់នឹងវាហោះមកវាស៊ីចឹកយកទៅបពលិកនឹងក៏សួរគេមនាលអ្នកចុះដែលយើងធ្វើអញ្ចឹងឯងដែលសัตว์មកស៊ីអញ្ចឹងសម្លាប់គ្នាទៅវិញទៅមកហ្នឹងតើអ្នកភួរហ្នឹងបាបទេត
ទេអត់ទេលោកសិទ្ធិអ្នកជួនឹងអត់បាបទេចុះបាបនៅណាបាបម្ចាស់ដីទេអ្នកជាគេអត់ជួអីបបាបម្លឹងម្លឹងស្រែម្លឹងម្លឹងឯងដឹងកម្មអាក្រក់មិនទេបាបយ៉ាងម៉េចទេគិតឈប់ហើយមើលទៅចំណែកនាងផតទាការបលាននីឯនោះតើបានយកនៅរបស់របរក្របល្ងក្របអីជាដើមនឹងយកទៅហាលទៅឃើញសត្វមកស៊ីចឹងដែរអាតកើវាកើតចេញពីសត្វអស់នឹងទៅវិញកើតចេញពីល្ងកើតចេញពីអីទៅវិញនឹងសត្វមកស៊ីចឹងដែរសួរអ្នកហាលនាងនាងស្រីស្រីដែលបំរើនឹងសួរធ្វើធ្វើអញ្ចឹងអ្នកនាងឯងអត់បាបទេសត្វមកស៊ីមកអីសត្វគ្នាទៅវិញទៅមកចឹងអត់បាបទេខ្ញុំម្ចាស់អត់បាបទេចុះបាបនៅណាបាបនៅនាងម្ចាំងប្រើខ្ញុំមកយកមកហាលទេគិតទៅបើរឿងហ្នឹងដូចលែងធ្វើយប់ឡើងពីរនាក់ប្តីប្រពន្ធសម្រាប់ចិត្តគិតលែងដល់បោះចោលទ្រព្យសម្បត្តិហ្នឹងអស់តែបើទៅទៅទេទៅទេខ្លាចគេដឹងអញ្ចឹងពីរនាក់ប្តីប្រពន្ធលៃកោសក់ឲ្យគ្នាម្ដងម្នាក់ទៅញោមញាតិញោមកោសក់ឲ្យគ្នាម្ដងម្នាក់ស្លៀកពាក់សំពត់កោសាយផោះដើរចេញអត់មានដំណាស្គាល់លលីងរហូតដល់ខាងប្រុសបពលីនឹងទៅបោះបានសម្ដែងធោះឈ្មោះថាព្រះមហាកាសបៈធ្លាប់លឺហ្មងនេះញោមនាងផាត់ទាការបលាននីដល់ផ្លូវបែកជា2ក៏ទៅកាន់សំណាក់ភិក្ខុនៃចូលបោះអញ្ចឹងដែរបានសម្ដែងជាព្រះអរហន្តីនឹងដោយអីដោយដៃជះរបស់ប៉ុនអញ្ចឹងហើយបានគេថាលឺប៉ុនមួយម៉ាត់នោះវាពរុះណាស់ហើយប៉ុនមួយម៉ាត់នេះអត់មានយុទ្ធប្រើជាមួយប៉ុនសង្សាមិនប្រើជាមួយប៉ុនជប់លៀងមិនប្រើជាមួយពាក្យអត់ប្រយោជន៍ទេត្រូវប្រើពាក្យប៉ុននេះជាមួយនឹងពាក្យមានប្រយោជន៍ព្រោះពាក្យថាប៉ុនវាគឺជាពាក្យដែលពរុះដែលជាសេចក្តីដ៏ល្អរបស់សាវកសាវិការព្រះអរហន្តគ្រប់អង្គឮថាប៉ុនសដាយចិត្តមែនដូចយើងបន់ខ្លាំងពេកធុញទៅធុញទៅទេមិនមែនទេអូបន់ទៀតបន់ទៅមហាឥឡូវបន់ទៅអូនោះបន់ទៀតបន់ដល់ពេលខែកឋិនយើងពេកល្អូហ្មងយោអីក៏បន់នេះបន់ម្លេះកឋិននេះកឋិនម្លេះអត់ទេព្រះអរហន្តនឹងរីករាយណាស់នឹងពាក្យថាបន់នោះរីករាយណាស់សប្បាយចិត្តណាស់នឹងពាក្យថាបន់ហើយតែងតែប្រើចិត្តនឹងត្រេកអរជាមួយដូចបសាតោការជ្រះថ្លាអញ្ចឹងជ្រះនឹងវាមានបែបផែនជ្រះម្ដងឯថ្លាវាមានបែបផែនថ្លាម្ដុំអាមួយជ្រះបើក្រណតែជ្រះឲ្យអត់ថ្លាក៏អត់ល្អដែរហើយបើថ្លាឲ្យមិនជ្រះក៏អត់ល្អដែរតែពាក្យតែថាជ្រះថ្លាបូកជុលគ្នាវាល្អមហាល្អអញ្ចឹងឲ្យបានយើងធ្លាប់លើអ្នកមានទឹកចិត្តសទ្ធាជ្រះថ្លាចិត្តមានទឹកមកវិណាមកដោយសារគេសម្អាងតែតើបដែលមានចិត្តថ្លាចិត្តល្អចិត្តស្អាតចិត្តអាចលៀងជំរះនៅលោភៈតោសៈមោហៈនៅគ្រឿងកង្វល់អកុសលផ្សេងផ្សេងបានដោយសារតែរឿងបន់នឹងឯងទើបបានគេថាចិត្តសទ្ធាជ្រះថ្លាទៅឃើញទេញាតិញោមណាមួយទៀតនោះអនុថែវជ្ជទេសសង្វេកោតក់ស្លុតរន្ធត់អត់មានមករន្ធត់រឿងគេទេរន្ធត់ខ្លួនឯងហ្នឹងអត់មានតរន្ធត់រឿងនេះនៅនោះអើឃើញគេស្លាប់ខ្ញុំភ័យហាថ្ងៃណាមួយតិចឯងទៅជាអញ្ចឹងដែរមិនបាច់ភ័យទេបើកងដល់ថ្ងៃយើងស្លាប់វិញទេញោមមកយើងទាំងអស់គ្នានឹងសើអ្នកមានសេចក្តីស្លាប់ដូចគ្នាតាអាត្មាក៏មានញោមក៏មានមានម្នាក់មួយនោះគឺអត់មានណាចែកឲ្យប៉ុណ្ណឹងក៏មានអញ្ចឹងហ្នឹងតើជឿតែមានអញ្ចឹងអត់ហើយមិនបាច់ពេកមិនបាច់ជ្រីគេអាយុខ្លីម្លេះទេងាត់
យើងវែងក៏អត់ល្អដែរនៅតែងប់ដូចគ្នាហ្នឹងប៉ុន្តែអ្វីដែលយើងសង្វេគយើងតក់ slot នេះគឺពិចារណាត្រង់ជីវិតខ្លួនឯងសង្ខារខ្លួនឯងបានកើតមកមិនគួរអីបានកើតមកមនុស្សហើយបើបានមនុស្សហើយមិនគួរអីរស់នៅអត់មានធម៌មនុស្សអត់ធម៌ដោយសម្លោះអត់មានបងវិជ័យអញ្ចឹងអត់ឆ្ងាញ់ទេញោមណាមនុស្សអត់ធម៌ដោយសម្លោះអត់មានដាក់ទឹកស្ត្រីទឹកអីសាអ៊ីវអត់ដាក់អំបិលដាក់អីអញ្ចឹងវាអត់ឆ្ងាញ់មនុស្សអត់ធម៌ប្រៀបបីដូចជាមនុស្សដែលមិនមានកូនមិនមានដៅអីច្បាស់លាស់អញ្ចឹងហើយបានលោកអ្នកប្រាជ្ញលោកថាចេញដំណើរយឺតតែមានគោលដៅជាជាងលឿនស្លៅទាំងម្ដងទឹះសង់ផ្ទះតូចទៀតតែវាមានគ្រឹះឈើខ្ពស់ឥតឫសគ្មានអ្វីប្រកបយឺតមែនទៅតិចតិចមែនតែមានគោលដៅដែលត្រូវទៅឃើញទេញ៉ែយើងធ្វើមិនបានច្រើនមែនតែមានគោលដៅយើងត្រូវធ្វើផ្ទះធ្វើកាន់តែខ្ពស់គ្រឹះក៏កាន់តែខ្លាំងដើមឈើកាន់តែខ្ពស់បើសិនអត់ឫសក៏វាមិនជាប់យ៉ាងណាមិញការពិចារណារបស់យើងនេះមិនមែនពិចារណាអ្នកដតីទេគឺកើតចេញអំពីសេចក្តីជ្រះថ្លាខ្លួនឯងដោយនាងផតិកាបឡានីដោយបពលិកដែលអាត្មាលើកឡើងអញ្ចឹងកើតចេញមកអំពីខ្លួនឯងខ្លួនឯងជ្រះថ្លាខ្លួនឯងខ្លួនឯងពិចារណាខ្លួនឯងនឹងបានទៅជាបុណ្យអត់មានបុណ្យទៅសុំទេវតាទេញោមអត់មានបុណ្យទៅសុំអ្នកតាមកឲ្យបានបុណ្យអត់មានបុណ្យទៅសុំព្រះទេព្រះក៏អត់ឲ្យបុណ្យបានដែរណាតិចថាលេងចុះអ៊ីចព្រះព្រះអង្គមានបារមីសុំមិញបានអត់ទេព្រះអត់ដឹងឲ្យបុណ្យយ៉ាងម៉េចទេវាតើតែខ្លួនយើងធ្វើខ្លួនយើងមែនមែនយល់ហើយបើសុំបានអញ្ចឹងយើងមិនបាច់ហាមាត់មិនបាច់អីទេអោបាយយ៉ាងសុំមកឆ្អែតឆ្អែតអញ្ចឹងស្រួលស្រួលស្រួលតែវាមិនមែនហាអញ្ចឹងវាបានមកវិញវាអត់បានវាតើតែប្រឹងខ្លួនឯងទៅបានបាយនឹងវារត់ចូលប្រពះខ្លួនយើងឃើញទេខ្ញុំទេសុចរិតតាទី3អនុថែបច្ចៈស្អាតកាយវិចារចិត្តតួដែលស្អាតកាយវិចារចិត្តនេះគឺជាតួរបស់កុសលហើយគឺជាតួនៃសេចក្តីល្អហើយគ្រប់អ្នកធ្វើបុណ្យគ្រប់បុគ្គលប្រុសស្រីសម័យព្រះដែលធ្លាប់បានសម្ដែងធម៌តាមអាត្មាសិក្សាប្រវត្តិរឿងរ៉ាវមកឃើញថាវាមានតែកាយស្អាតវិចារស្អាតចិត្តស្អាតប៉ុណ្ណឹងគឺជាតួរបស់បុណ្យហើយជាពិសេសត្រង់ចិត្តនឹងឯងដែលជ្រះថ្លានឹងគឺជាតួរបស់បុណ្យហើយញ៉ាំងសេចក្តីសុខឲ្យកើតថ្ងៃរីករាយត្រេកអរហើយនឹងអំណរសាទរដែលកូនប្រុសកូនស្រីទាំងឡាយចេះនឹកឃើញនៅបុណ្យនេះធ្វើជូនចំពោះលោកអ្នកមានគុណដែលឡែកកូនប្រុសកូនស្រីក៏ដូចគ្នាដែលយើងគួរត្រេកអរគួរសប្បាយទាំងអស់គ្នាថាមានម្ដាយមានឪពុកនៅរស់ហើយយើងបានធ្វើបុណ្យជាមួយគាត់មិនតាន់ហួសពេលបើនឹកឃើញសេចក្តីល្អនឹកឃើញចិត្តជាបុណ្យធ្វើឲ្យហើយកុំចាំឡើយថ្ងៃនេះកុំចាំឡើយថ្ងៃនោះព្រោះអីកាលណាបងឯងបងអង្គយូរចាំថ្ងៃនេះចាំថ្ងៃនោះគឺវានាំឲ្យអកុសលចិត្តនឹងវាចូលជ្រៀតជ្រែកតើកាលណាអកុសលចិត្តចូលជ្រៀតជ្រែកធ្វើឲ្យសន្តាននឹងឯងមិនជ្រះថ្លាធ្វើឲ្យសន្តាននឹងឯងមិននឹកឃើញបុណ្យអញ្ចឹងបើយើងនឹកឃើញថ្ងៃណាយើងគួរញ៉ាំងបុណ្យនោះ
ឲ្យកើតនៅក្នុងថ្ងៃនោះឲ្យហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងក្នុងបិដកលេខ52ត្រង់គាថាធម្មបទទំព័រ64ព្រះអង្គសម្ដែងថាអភត្តរេថកល្យាណេបបាចិត្តំនិវេរយេទាំងធាងហេកៈរតោបញ្ញំបបស្មង្គរមតិមនោបុរសស្ត្រីគាត់បីប្រញាប់ប្រញាល់ធ្វើនៅកល្យាណកម្មគឺបន់ទាំងឡាយគាត់បីរាំងស្ទាក់ចាក់នៅចិត្តជាបាបព្រោះថាបន់កាលណាគេធ្វើយឺតយូរក្រធ្វើចិត្តជាតួបន់រមែងត្រែកអរចំពោះបាបញាតិញោមញោមអើយលឺម៉ាស៊ីនភ្លើងឯងតើបើចឹងអត់មានលឺលោកទេផងនឹងចេះម៉ាស៊ីនដាក់ចិត្តរងបន់លឺស្រួលញោមតែដល់ចឹងទៅរដ្ឋយោវាលឺដល់ម៉ាស៊ីននឹងដែរចឹងថ្មលើកឡើងត្រង់ចំណុចហ្នឹងថាបុគ្គលកាលណាត្រេកអររីករាយនឹងអំពើបន់ហើយជាកល្យាណកម្មគួរគាត់បីធ្វើឲ្យហើយនឹងគេថាបាញ់មិញណាតំមហេរីអ្នកទាំងឡាយអភត្តរេថាគាត់បីធ្វើកល្យាណេនៅអំពើល្អមានបុណ្យទាំងឡាយនិវេរយេគាត់បីហាមខ្វាត់ចិត្តតាំងនៅចិត្តបាបាចាអំពើបាបហេព្រោះថាបញ្ញាឫបុណ្យបកលេអ្នកគឺបុគ្គលករតោធ្វើហើយតាមខាងយឺតយូរមេណូរីចិត្តរមតិតែត្រែកអោបាបស្មឹងនៅអំពើបាបអញ្ចឹងបើកាលណាຕົកនៅចិត្តនឹងឲ្យត្រែកអោជាមួយបនហើយគួរធ្វើឲ្យហើយជ្រះថ្លាស្ដាប់ធម៌ស្ដាប់ឲ្យហើយជ្រះថ្លាញ៉ាំងបននឹងឲ្យកើតញ៉ាំងឲ្យហើយវាមិនខុសអីចិត្តយើងញាតិយើងចង់ទៅបនត្រែកអរនឹងបនរីករាយនឹងបនតែស្ទាក់ស្ទើរហេដូចមិនតាន់ទៅទេហេដូចទៅឲ្យហើយទៅហេដូចមិនតាន់ទៅទេដូចភ្លឺពេកចាំល្ងិតទៅហីល្ងិតពេកទៅចាំភ្លឺអាហ្នឹងឯងវាចិត្តអកុសលនឹងវាចូលមកជ្រៀតជ្រែកហើយតើកាលណាចូលជ្រៀតជ្រែកហើយមិនឃើញទេនៅអំពើជាកុសលទាំងឡាយលើនេះញាតិញោមសៃវ៉ាអូបានបាយហើយនឹងអត់ចង់ឆ្លើយលោកអត់បាយសោះហើយនេះមួយថ្ងៃវោះអាងាចទេញោមតាំងពីថ្ងៃត្រង់មកបដល់នេះអត់តែអញ្ចឹងញោមមានកម្លាំងសូមឆ្លើយឲ្យឈ្នះម្សិលផងព្រោះអីចិត្តណាស់ជាកុសលនឹងតិចណាស់តើជាកុសលនឹងតិចណាស់ដែលមានរិទ្ធមានអំណាចអាចញាំងនៅចិត្តដែលអកុសលរាប់ពាន់នឹងឲ្យខ្ទេចខ្ទីបានបរិះម្នាក់សម័យព្រះហៅថាចូលេកសាដកឬចូលេកសាដកព្រាមមនុស្សក្រទ្រព្យសម្បត្តិសំបីតែប្តីនឹងប្រពន្ធពីរនាក់សម្លៀកបំពាក់មានតែមួយស្លៀកពាក់គ្នាពីរនាក់ញាតិញោមថ្ងៃមួយព្រះបរមសាស្តាព្រះអង្គសម្ដែងធម៌អ្នកស្រុកអ្នកភូមិនឹងគេទៅស្ដាប់ធម៌គាត់នឹងលើថាព្រះ
ព្រះអង្គនិមន្តសម្ដែងធម៌ហ្នឹងក៏និយាយពភាសាជាមួយភរិយាថាឥឡូវយើងឆ្លៀតពេលដើម្បីធ្វើបុណ្យទៅព្រោះបើសិនជាមិនបានធ្វើទេយើងប្រកាសជាអតីតពិបាកទៅហើយអនាគតយើងប្រកាសជាយ៉ាប់ជាងនឹងទៅទៀតអញ្ចឹងឥឡូវខ្ញុំប្រុសខ្ញុំទៅស្ដាប់ធម៌ពេលយប់អូនឯងស្រីទៅស្ដាប់ធម៌ពេលថ្ងៃអញ្ចឹងពេលដែលប្រពន្ធទៅនឹងសម្លៀកបំពាក់ប្រពន្ធស្លៀកពាក់ទៅឯប្ដីនៅនឹងផ្ទះអត់មានឯងស្លៀកពាក់ទេពិបាកប៉ុណ្្នឹងហ្នឹងញោមបើសិនជាប្ដីទៅប្រពន្ធនៅផ្ទះអត់មានឯងស្លៀកពាក់ទេយើងគិតមើលចិត្តជាបន់បោះគាត់ប៉ុណ្្នឹងហើយនៅតស៊ូដើម្បីទៅធ្វើបន់ទៀតរហូតដល់ទៅវេនប្ដីស្ដាប់ស្ដាប់ធម៌នឹងថាជ្រះថ្លានឹងមហាជ្រះថ្លាតាំងពីបឋមយាមដើម្បីនឹងបូជានៅព្រះសទ្ធំនោះប៉ុន្តែវាអត់មានអីបូជាបឋមថាប្រុងនឹងយកសម្លៀកបំពាក់ខ្លួនឯងនឹងបូជាបឋមតែដល់ចិត្តមួយជាបននឹងមិនឈ្នះចិត្តបាបរាប់ពាន់ចិត្តដែលលុកលុយនៅក្នុងចិត្តនឹងធ្វើឲ្យអកុសលចិត្តនឹងមិនអាចកុសលចិត្តនឹងមិនអាចយកឈ្នះអកុសលចិត្តកាលនោះពិចារណាកុំមានតែប៉ុណ្្នឹងទេបើសិនជាធ្វើទៅភរិយាគ្មានអីស្លៀកពាក់រហូតដល់មជ្ឈមយាមយាមកណ្ដាលក៏មិនតាន់ជ្រះថ្លានៅស្ទាក់ស្ទើស្ទាក់ស្ទើទៅបានដល់បច្ឆមយាមចិត្តនឹងជាកុសលនឹងកាត់ផ្ដាច់នៅចិត្តជាអកុសលឈ្នះអស់តែកាត់ផ្ដាច់ឈ្នះអស់ហើយក៏បិលើនៅពាក្យថាឈ្នះហើយឈ្នះហើយជ័យយកខ្ញុំឈ្នះហើយឈ្នះហើយព្រះរាជាបានប្រសេនតិកោសលលោកគង់ស្ដាប់ពធនៅទីនឹងដែរលោកឆ្ងល់ទីបរោះកំសត់នេះអង្គុយស្ដាប់ធោសុកសុកថាឈ្នះហើយឈ្នះហើយឈ្នះរឿងអីឲ្យអាមាតទៅសួរទៅបានអាមាតសួរគាត់នឹងប្រាប់បបិទ្ធលោកម្ចាស់ដែលខ្ញុំថាឈ្នះហើយនេះមិនមែនឈ្នះសង្គ្រាមមិនមែនឈ្នះសត្រាពុតកັບចាក់អីដូចព្រះរាជាវាយសត្រូវអីបង្ក្រាបសត្រូវអីជ្រះស្រឡះពីសមរភូមិនោះទេឈ្នះនោះឈ្នះមិនប្រសើរទេឈ្នះនោះថ្ងៃក្រោយប្រកាសជាគេឈ្នះវិញតែខ្ញុំព្រះអង្គដែលថាឈ្នះនេះគឺឈ្នះចិត្តជាអកុសលបាននៅចិត្តជាកុសលដែលអាចច្បាស់ឈ្នះបានអញ្ចឹងបានស្មានលើកឡើងនៅគាថាហ្នឹងដើម្បីឲ្យញោមញាតប្រុសស្រីទាំងអស់ដែលជាអ្នកជ្រះថ្លានៅក្នុងបុណ្យជាអ្នកធ្វើបុណ្យជាអ្នកស្រឡាញ់បុណ្យបើចិត្តបុណ្យហើយកុំព្រះអង្គបើកុំចាំតិចបន្តិចកុំចាំក្តៅបន្តិចកុំចាំល្ងាចបន្តិចហើយក៏កុំចាំយប់បន្តិចដែរកាលណាចាំនោះអកុសលចិត្តប្រកាសជាមកលុកលុយចូលទន្ទ្រាននៅក្នុងចិត្តជាកុសលយើងហើយឮទេអ្នកសៃវ៉ាតើអានឹងអញ្ចឹងបើសិនជាចិត្តបន់ហើយធ្វើឲ្យហើយ
នឹងធ្វើឲ្យតាន់អ្វីដែលយើងអាចធ្វើទៅបានបើតែចង់ស្ដាប់ធោះស្ដាប់ទៅហើយចង់ដាក់បាតលោកដាក់ហើយកុំថាទេក្រណាស់ខ្ញុំចាំមើលមានចាំដាក់អានឹងមិនដឹងថ្ងៃណាមានទេខ្ញុំទេរវល់ណាស់ចាំតនេចាំធ្វើបន់មិនដឹងថ្ងៃណាតនេទេឥឡូវភ្លៀងហើយខ្ញុំទៅវត្តកើតចាំរាំងភ្លៀងចាចៃដានរាំងភ្លៀងនឹងយើងចុកពោះយើងកើតខ្យល់អីទៅចុកអីទៅមិនបានទៅវត្តមិនធ្វើឲ្យចិត្តជាកុសលនឹងខាតទៅទេទៅជាចិត្តកុសលនឹងត្រេកអរជាមួយនឹងចិត្តជាអកុសលចាឥឡូវយើងងាកមកលើបញ្ហាបុណ្យរបស់យើងវិញបុណ្យធ្វើទៅស្អាតបុណ្យធ្វើទៅមិនប្រមាថបុណ្យធ្វើស្គាល់ប្រាស់ព្រះឲ្យចំអានឹងបានបុណ្យច្រើនញោមញោមអើយឮដែរបុណ្យចង់ធ្វើទៅបានបុណ្យច្រើនមានលក្ខណៈពិសេស3យ៉ាងទី1ថាម៉េចបនស្អាតណាអានេះអង្ក្រោយមិនដែរខ្ញុំទី1ថាម៉េចទី1បនស្អាតទី2កុំប្រមាទទី3ស្គាល់ព្រះច្បាស់នេះមកក្រែនឹងចាំថ្មងខ្ញុំបើថ្ងៃមុនរឿងហេតុនាំមកឆ្លោះគ្នាបានភ្លេចអស់អាលីងបើចង់សួរលេងទេកាលឆ្នាំទៅទៀះលោកយាយហេងវិវាទមូលធរមានប៉ុន្មានយ៉ាងក៏នឹងធរនាំមកឆ្លោះគ្នា6អោញោមស្រួលចាំឥឡូវថ្ងៃនេះ3យ៉ាងណាញាតិញោមណាហើយទី1បនស្អាតទី2បនមិនប្រមាទទី3បនស្គាល់ព្រះឲ្យចំដល់ច្បាស់អាយស្មាអនុធិរៈមនីលអនុថែដ៏មានអាយុបនអ្វីគេហៅបនស្អាតបនលៀបលេមែនបនលៀបក្រែមមែនលៀបម្សៅមែនគេហៅបនស្អាតឬក៏ស្អាតរបៀបម៉េចទី2បនមិនប្រមាទតើរបៀបប្រមាទនឹងប្រមាទយ៉ាងម៉េចគេមើងងាយគេមកបននេះក៏យ៉ាងម៉េចទី3ដែលស្គាល់ព្រះឲ្យចំឲ្យច្បាស់ព្រះស្គាល់មិនច្បាស់ទេព្រោះយើងកើតអត់តន់ដូចគ្នាតាមជាងកនូដែលគេគូមកគាត់ក៏អត់ដែលឃើញព្រះដែរហើយមាននិយាយខ្លះហ្នឹងថាចេះដែរឃើញកនូគេស្អាតទៅណាញោមគេជាងណាលោកអាយគូព្រះដូចព្រះមែនតែនអញ្ចឹងធ្វើមើលតែឯងតាត់កើតតាត់ព្រះមែនតែនគេក៏គូស្អាតស្អាតដូចព្រះមែនតែនអញ្ចឹងអត់ដែលស្គាល់ព្រះមែនតែនទេមួយទៀតស្គាល់ព្រះដែរតតែងព្រះស្មាធ្លាប់ទៅជឿព្រះទាំងហើយដាក់វត្តកណ្ដោះទៅជួបយាយម្នាក់តែងព្រះនៅច្បារអំពៅញាតិញោមធ្លាប់ឃើញគេលក់ព្រះច្រើនទេហ្នឹងនៅទៅជឿព្រះយាយហ្នឹងក៏តាចាមួយនោះថ្លៃហ្មងសួរអ្នកលក់អញ្ចឹងណានឹងគាត់ស្គាល់ព្រះនឹងច្បាស់អត់ទេបើគាត់ចាមួយនោះថ្លៃហ្មងចាមួយនេះហ្មងអ្នកលក់ចាមួយនេះព្រះសាអាទាំងអស់នឹងគាត់ស្គាល់ច្បាស់ឬមិនច្បាស់
ឥឡូវទុកប្រគេនអនុថែតើទាំងឡាយ3យ៉ាងនេះហេតុអីបានញ៉ាំងប៉ុណ្្នឹងឲ្យបានញោមអីប៉ុនស្អាតណាស់ញោមណាបើស្អាតសពគ្រប់ហើយហើយទៅទាំងកាយក្តីទាំងវាចាក្តីទាំងចិត្តក្តីក៏ប្រព្រឹត្តទៅក្នុងប៉ុនចំណុចទី2ប៉ុនដែលមិនប្រមាទពាក្យដែលថាមិនប្រមាទក្នុងទីនេះគឺមិនធ្វេសប្រហែសក្នុងកិច្ចប៉ុនញោមព្រោះប្រមាទយើងអាចសរសេរបាន2ប្រភេទប្រមាទ1សរសេរមស្រាអាដាក់ថអានឹងក៏អានថាប្រមាទមួយទៀតប្រមាទដែរមស្រាអាដាក់តប្រមាទដែរអានឹងគេហៅប្រមាទតមដាក់ស្រាដាក់ថប្រមាទនោះគេហៅប្រមាទមើងាយដោយតែអ្នកនេះមិនដល់ខ្ញុំអ្នកឯងជេរខ្ញុំអ្នកឯងប្រមាទខ្ញុំអានឹងគេហៅប្រមាទនឹងមស្រាអាដាក់ថតែប្រមាទក្នុងទីនេះមស្រាអាដាក់តគឺប្រែមកថាមិនធ្វេសប្រហែសយល់ទេញាតិញោមយល់ទេអានសភៅអានកពីដីកាយឃើញអញ្ចឹងគឺយើងវាមាននេះខុសគ្នាអញ្ចឹងតែត្រង់ថាប្រមាទមស្រាអាដាក់តគឺមិនធ្វេសប្រហែសនៅក្នុងកិច្ចបន់ញាតិញោមអត់ធ្វើប្រហែសគ្រប់កិច្ចទាំងអស់វាមាន5កិច្ចកិច្ចទី1គឺថ្វាយបង្គំព្រះរតនត្រ័យជាកិច្ច1សោនិតិបេសោស្វៈខាតោសុបរិបាណោអានឹងជាកិច្ច1កិច្ចទី2គឺសមាទានសិលគឺជាកិច្ច3ចាំបាច់ម្ចាស់បុណ្យត្រូវតែមានសិលតែទេចឹងអ្នកអត់ដែរសុំសិលក៏ថាទោះបីជាយើងមិនដែរសុំសិលក៏ដោយពេលដែលធ្វើបុណ្យត្រូវតែមានសិលមួយថ្ងៃអានឹងបានបុណ្យច្រើនណាស់ញាតិញោមណាកិច្ចទី3គឺស្ដាប់ព្រះអង្គចម្រើនព្រះបរិត្តពេលព្រះអង្គសូត្រត្រូវតែនៅដឹកកុំទៅណាញោមនៅស្ដាប់សិនកិច្ចទី4ព្រះអង្គសម្ដែងធម៌ទេសនាដូចឥឡូវហ្នឹងអញ្ចឹងកិច្ចហ្នឹងក៏កុំចោលកិច្ចទី5ពេលវេប្រគេនលោកញាតិញោមកិច្ចបញ្ចប់បុណ្យកិច្ចនោះក៏មិនប្រមាទដែរក៏មិនធ្វេសប្រហែសដែរកិច្ចទាំងឡាយនេះឲ្យឈ្មោះថាធ្វើបុណ្យដោយមិនប្រមាទហើយបើដូចអនុថែបញ្ជាក់ថាបុណ្យនេះកិច្ចនេះក៏មិនមកអាឡ័យជាប់នេះជាប់នោះអានឹងខាតហើយហើយខាតនឹងមិនខាតអាត្មាទេមិនខាតអាចារ្យទេមិនខាតយាយតាមកទេខាតខ្លួនឯងឬទេញោមនឹងអានឹងខាតខ្លួនឯងខ្លីខ្លីងាចោទី3គឺធ្វើបុណ្យទៅស្គាល់ព្រះឲ្យចំព្រះក្នុងទីនេះពាក្យថាព្រះជាភាសាសំស្ក្រឹតព្រះសំស្ក្រឹតណាញោមភាសាបាលីថាវរៈដែលយើងឮធ្លាប់ឮអានព្រះវរីចបិតាវរៈវរៈហ្នឹងគឺភាសាបាលីប្រែមកថាប្រសើរដល់ពេលព្រះក៏ប្រែមកថាប្រសើរចឹងស្គាល់ព្រះដល់ប្រសើរព្រះដែលត្រូវស្គាល់បើធ្វើបុណ្យដោយម៉ែឪឲ្យស្គាល់ព្រះហ្នឹងឲ្យច្បាស់ព្រះហ្នឹងគេហៅព្រះសសរកលោធ្លាប់ឮទេញាតិញោម
អើយអ្នកសៃវ៉ាស្លាប់លឺដែរនឹងគេហៅថាព្រះសសរកឡោស្គាល់ព្រះឲ្យច្បាស់គោរពព្រះឲ្យច្បាស់ធ្វើជាមួយព្រះឲ្យច្បាស់ដោយពាក្យចាស់លោកថាបងព្រះទៅសំពះប្រយ៉ាបបងបញ្ចមហាប្រសាទទៅនៅឯព្រៃភ្នំអានឹងស្គាល់ព្រះអត់ច្បាស់ហើយបងព្រះចោលទៅសំពះប្រយ៉ាបបងបញ្ចមហាប្រសាទទៅនៅព្រៃភ្នំស្មើនឹងថាមិនគោរពមេដាបិតាទៅគោរពអ្នកដតីខ្លាំងជាងមេដាបិតាខ្លួនឯងថ្វាយអង្គមលោកមិនមកថ្វាយទេប៉ិនគាត់ចេះថ្វាយតែម៉ែឪជេរក៏ជេរប្រមាថក៏ប្រមាថមើងងាយក៏មើងងាយតែដល់បនក្រៅដូចធ្វើស្រួលញោមថ្វាយអង្គមព្រះក៏ស្រួលសុំសិលក៏ស្រួលឲ្យតែមកដល់ផ្ទះវិញគឺដឹងអាប្រតិចម៉ែខ្លួនឯងអានេះគេថាអត់ស្គាល់ព្រះអានឹងបងព្រះសំពះប្រយ៉ាងចេះធ្វើបន់ចេះធ្វើទៀនទៅក្រៅនឹងបន់ទៀននឹងដូចសម្បើមសុំឲ្យបានបន់សុំឲ្យខ្ញុំបានសុខបានចម្រើនតែមកដល់ផ្ទះជីម៉ែមើងងាយម៉ែប្រមាថម៉ែរហូតដល់ខ្លួនឯងអត់មានមនុស្សខ្លួនឯងទៅបន់ទៅអីប្រញាប់នឹងអត់សើខ្វល់រឿងអ្នកចាស់ចាស់ខ្វល់រឿងសัตว์ជាងចាស់ចាស់មកឆ្លប់លឺហើយមកចូលបន់អញ្ចឹងទៅគេថាហូបបបងសិនអីហេអត់ហូបទេប្រញាប់ប្រញាប់អីអត់អាណាដាំបាយជ្រូកផងម៉ែខ្លួនឯងអត់ព្រមគិតរឿងមកដាំឲ្យទេគិតជ្រូកមុនសិនខ្លាចជ្រូកអត់ជាងម៉ែឃើញទេញោមជឿតែមានទេញាតិញោមជឿមានទេគិតជ្រូកសិនមួយបងបញ្ចមហាប្រសាទពាក្យតបញ្ចប្រែមកតប្រាំបងបញ្ចមហាប្រសាទទៅនៅព្រៃភ្នំ5ក្នុងទីនេះសំដៅទៅលើខណ្ឌ5រូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌបងខណ្ឌទាំង5នេះចោលទៅនៅព្រៃភ្នំបោះបងអាខណ្ឌដែលខ្លួនឯងបានមកពីម៉ែបានមកពីឪអត់ស្គាល់ខ្លួនឯងតែបានមកពីម៉ែបានមកពីឪបានប្រពន្ធបានប្តីភ្លេចម៉ែភ្លេចឪអស់អានឹងបងបញ្ចមហាប្រសាទទៅនៅព្រៃភ្នំព្រះស្គាល់ព្រះឲ្យច្បាស់គឺសំដៅតែបើធ្វើឲ្យម៉ែគឺឲ្យចំម៉ែធ្វើឲ្យឪគឺឲ្យចំឪតែបើទៅវត្តស្គាល់ព្រះឲ្យច្បាស់ធ្វើឲ្យចំព្រះដឹងតែព្រះពុទ្ធឲ្យដឹងតែព្រះពុទ្ធកុំយកព្រះគោជាទីពឹងកុំយកដុំថ្មជាទីពឹងកុំយកថ្មអណ្ដែតជាទីពឹងកុំយកក្បាលអ្នកតារុកអរិយអ្នកតាជាទីពឹងបើធ្វើជាមួយព្រះឲ្យចំព្រះជាសិទ្ធិដំណំសិទ្ធិមមសិទ្ធិជឿចំទេបានបនច្រើនសូមអនុមោទនាចាប់ហើយចាំថ្ងៃក្រោយចាំទេសវែងតិចកត់ម៉ោងគេឲ្យញោមម៉ោង 8:50 ហើយបាទប៉ណ្ណឹងចោះការសំដែងធោះចប់ប៉ណ្ណេះហើយចាប់ពីថ្ងៃហ្នឹងទៅញោមហៅអាត្មាលោកតាប៉ាឡោអាត្មាហៅញោមចៅហើយបាទអត់ចៅទេញោមបើគេហៅលោកតានឹងហៅមិនទៅចៅហើយបើគេហៅលោកបងមិនដែរអូនហើយបើគេហៅលោកពូមិនដែរក្មួយហើយបើគេហៅដូចគុណមិនដែរញោមអាហ្នឹងវាអញ្ចឹងហ៎ញោម
បើអីហៅអនុថែហៅមិនហៅទៅហៅលោកបងហៅអីហៅទៅម៉ាមិនទៅជួយទេគេហៅតាក៏យកហៅអីក៏យកវាសំខាន់មុខស្អាតស្អាតមិនដឹងណាមុនណាក្រោយទេប៉ុន្តែសំខាន់តែងាប់ទឹកជុំមកបាវដូចគ្នាទេនឹងមានចំណុចលើលោះខ្វះខាតយ៉ាងណាសូមអភ័យទោសមុននឹងចប់ធោះសូមលើកបុណ្យប្រគេនគុណចាស់គ្រប់វងជួនញាតិញោមបានបុណ្យកុសលស្មើស្មើគ្នាអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្កពេអ្នកសមត្តាធម៌ទេសនាសន្តមត់តែចប់ប៉ុណ្ណេះឯងអេវងWhat's up, man?